ទេសនិកជនជាទីមេត្រីក្រសួងការបរទេសចិននៅថ្ងៃអង្គារសប្តាហ៍នេះបានប្រកាសឲ្យដឹងថារដ្ឋាភិបាលទីក្រុងប៉េកាំងនឹងដាក់ទណ្ឌកម្មប្រឆាំងទៅនឹងក្រុមហ៊ុនផលិតសភាវុធដ៏ល្បីល្បាញរបស់សហរដ្ឋអាមេរិក គឺ Lockheed Martin ជាការឆ្លើយតបទៅនឹងកិច្ចព្រមព្រៀងចុងក្រោយនៅក្នុងការលក់អាវុធទៅឲ្យកោះតៃវ៉ាន់ ក្រសួងការបរទេសចិននៅថ្ងៃអង្គារសប្តាហ៍នេះបានប្រកាសឲ្យដឹងថារដ្ឋាភិបាលទីក្រុងប៉េកាំងនឹងដាក់ទណ្ឌកម្មប្រឆាំងក្រុមហ៊ុនផលិតសភាវុធដ៏ល្បីល្បាញមួយរបស់អាមេរិកគឺ Lockheed Martin ដោយសារព័ត៌មានស្ពុតនិកនៅថ្ងៃអង្គារទី14ខែកក្កដាឆ្នាំ2020កាលពីថ្ងៃប្រហ័សសប្តាហ៍មុនសហរដ្ឋអាមេរិកបានយល់ព្រមជាផ្លូវការក្នុងការជួយអភិវឌ្ឍសមត្ថភាពគ្រាប់មីស៊ីល Patriot សម្រាប់វាយប្រហារពីផ្ទៃដីទៅលើអាកាសឲ្យកោះតៃវ៉ាន់ក្នុងតម្លៃ600ម៉ឺនម៉ៃលៀនដុល្លារអាមេរិកខណៈពេលដែលក្រុមហ៊ុន Lockheed Martin គឺជាអ្នកម៉ាកដ៏សំខាន់នៅក្នុងកិច្ចព្រមព្រៀងលូអាវុធទៅឲ្យកោះតៃវ៉ាន់ន